បងមិនមែនចង់ថាអូនទេតែអូនធ្វើឲ្យលីសារបស់គឺខុសមែនហេតុអីក៏អូនច្រើននឹងលីសាអញ្ចឹងបងល្អចំពោះអូនប៉ុណ្ណាអូនគួរតែដឹងណាចាំមែនហើយស្អែករៀបការទៅហើយនៅផឹកស្រាស្វឹងយ៉ាងនេះទៀតបងម៉ៃឈុនបងម៉ៃឈុនអូនមកហើយខ្ញុំអត់ឃើញបងតើវិញក៏មករកបងតើបងស្មានតើអូនលេរវល់នឹងបងហើយល្ងងម៉ែនបងល្អចំពោះខ្ញុំយ៉ាងនេះអូនដឹងហើយបងយកចិត្តទុកដាក់នឹងអូនណាស់លោកបងម៉ៃឈុនបងផឹកស្រាស្វឹងនិយាយផ្ដេសផ្ដាស់មែនទេមានពេលខ្លះបងរឹតតែស្វឹងទើបហ៊ាននិយាយម៉ែណែពេលនេះអូនមិនជឿបងមិនអីទេឲ្យទៅពីថ្ងៃស្អែកតែអូននឹងថាបងមិនកុហកអូនទេលោកបងម៉ៃឈុនថ្ងៃក្រោយបងមិនឲ្យអូនចាក់ចេញពីបងទេដឹងទេຕົកចិត្តចុះស្អែកខ្ញុំជារបស់បងហើយគ្មានអ្នកណាអាចបបាយយើងបានទេមិនបានជាខ្ញុំមកវិញអោះដមួយដមួយដមួយចូលមកលោកប្រុសអ្នកនាងលិងសានឆុងតាយិនសិនឲ្យលោកប្រុសមិនសាបស្រាលោកវិសាទៅតាន់ក្តៅក្តៅត្រៃហើយកាលូមិនគឺបន្ទុំនេះលោកប្រុសភ្លេចហើយឯងស្អែកគឺជាថ្ងៃមង្គលការលោកនិងអ្នកនាងលិងសានខ្ញុំភ្លេចមែនចាំអ្នកស្រីតូចដើមឡើយអ្នកស្រីតូចមិនសូវសប្បាយចិត្តទេក្រោយមកឃើញម្ចាស់ស្ត្រីនិងអ្នកនាងលិងសានរៀបចំបន្ទប់ថ្មីទៀតក៏ខឹងរត់ចេញបាត់ទៅហើយចេញក្រៅអេលោកប្រុសទៅណាទៅរកអ្នកស្រីតូចហើយមីងឲ្យក្មួយជួយប៉រឡោកទឹកឲ្យមីងក្មួយបាយជាប៉រឡោកញីឈ្មោះលេចតឹងក្មួយមិនអាចធ្វើជាគូគេមិនត្រូវធ្វើបាបរលកញីឈ្មោះមីងដែរស្អីនឹងប៉ាក់ខុសតែបន្តិចប៉ុណ្ណោះឬចាស់ប៉ាម្ដងទៀតតែមីងមិនយល់សោះមីងប្រាប់ក្មួយហើយឲ្យតែសម្រោះសម្រួលតំណែងតំណងម៉ៃឈុនប្តីប្រពន្ធស្រឡាញ់គ្នាគឺគ្មានអ្នកណាអាចឆ្លៀតឱកាសបានទេមើលក្មួយនោះធ្វើឲ្យខ្លាចជាអញ្ចឹងមីងស្មានតែខ្ញុំចង់ឯងខ្ញុំមិននឹងដឹងថាលេងសាននោះក្លែកក្លែកដល់ម្លឹងរបួសដោយខ្លួនឯងក៏មួយបង្កាច់ខ្ញុំម៉ៃឈុនចង្រៃនោះក៏អញ្ចឹងទៀតជឿវាទាំងអស់បាត់ដឹងថាគាត់គ្មានចិត្តធាត់ដល់ម្លឹងទោះជាខ្ញុំស្លាប់ក៏មិនធ្វើប្រពន្ធគាត់ដែរមិនអាចនិយាយអញ្ចឹងទេប្តីប្រពន្ធមួយយប់នឹកគ្នា100ថ្ងៃក្នុងចិត្តវានៅតែមានរូបខ្មួយតែមនុស្សនៅជាមួយគាត់បើមិនអញ្ចឹងមិនក៏ខ្ញុំមកយូរយ៉ាងនេះហើយគាត់នៅតែមិនសួរទុកតែគ្មានរឿងអីកើតឡើង11តើបតែនិយាយដើមក៏មកដល់ភ្លាមអេខ្ញុំមិនបានថាជួបគាត់ទេណា11បើកទ្វារបើកទ្វារកំបាច់ក្មួយចង់ធ្វើឲ្យមីងដេញមិនបានពេញមួយយប់ហ៎បងដឹងតែអូននៅខាងក្នុងបើកទ្វារមក11នៅមីងនៅទីនេះបើមីងមិននៅទីនេះអ្នកណាបើកទ្វារឲ្យក្មួយប្រពន្ធក្មួយនៅទីនេះដោះស្រាយខ្លួនឯងទៅហ
11បងកំចូលមកតិចដើររបួសបន្តអូនទៀតហើយ11បងដឹងថាថ្ងៃនេះសម្ដីបងធួនបន្តិចមែនតែអ្នកណាខុសអ្នកណាត្រូវក៏ដោយតែបងធ្វើអូនខឹងគឺបងជាអ្នកខុសអនុគ្រោះរបស់បងម្ដងទៅទៅបានដែរទេចាប់ហេបងកាន់ជើងស្រីនោះរហូតស្អែករៀបការជាមួយវាហើយតែអូនចង់យ៉ាងម៉េចអើការពិតទៅអូនបារម្ភពីរឿងនេះទេប្រកាសជាបារម្ភហើយលេងសារនោះដើម្បីនៅជាមួយបងសំដៅលខានធ្វើឲ្យគេអាណិតមានតែបងទេដែលជឿនាងនោះលេងសារចង់ជួយពួកយើងបានតែគេរៀបការជាមួយបងអូនយល់ច្រឡំរឿងនេះទៀតហើយគឺនាងថាស្លាញ់បងដែលផ្ទាល់មាត់ណែថាចង់ជំនួសអូននៅជាមួយបងទៀតប្រះល្ងងមិននឹងអាចទេបងទុកនាងជាប្អូនស្រីនាងមិននឹងស្លាញ់បងទេបងនៅតាមមិនជឿអូនយើងគ្មានពាក្យអីនិយាយទៀតទេអើមិនមែនមិនជឿទេមិនមែនមិនជឿទេតែបងនិយាយជាមួយលេងសាររួចហើយឯនៅក្នុងក្រេស្នែងប្រកាសជាអត់មាននាងទេមានតែលិខិតផ្ដាច់ពាក្យប៉ុណ្ណោះបងស្មានថាប៉ិជ្ងាស្រួលយ៉ាងនេះមែនបងយល់ថានាងនឹងចាក់ចេញនៅខ្លួនឯងមែនទេនាងប្រែវិធីច្រើនយ៉ាងនេះគឺចង់រៀបការជាមួយបងហើយបើអូនមិនជឿនាងក៏ជឿបងដែរម៉េចម៉េចបងសន្យានឹងអូនក្នុងចិត្តបងមានតែអូនម្នាក់គត់ប្រពន្ធក៏បងមានតែអូនម្នាក់ដែរប៉ុណ្ណឹងបានហើយណាម៉ាទៅវិញជាមួយបងទៅអូនបានអូនទៅវិញជាមួយបងចាំមើលស្អែកបងដល់ស្រេចយ៉ាងម៉េចសំជាអស់សំជាអស់សំជាអស់បានខ្ញុំផងដល់នេះជាខាងទៅព្រះមេជាសំអស់សំជាអស់ស្រីសំជាម្ចាស់ស្ត្រីនោះសបាយបតីសោយតលតែឃើញថ្មីត្រូវហើយត្រូវហើយសំអស់សំអស់11នៅខាងនៃចៅយកប្រពន្ធចុងទៀតមែនទេទុកចិត្តចុះលោកយាយខ្ញុំបកស្រាយប្រាប់នេះរួចហើយអត់អីទេកុំតាន់អាសបាយចិត្តពេក11ឆាវឆាវយ៉ាងនេះកូនចង់យកប្រពន្ធ2មើលទៅមិនមែនជាការងាយទេសំពុកទុកចិត្តចាស់ពុកបារម្ភបន្តែងតែទៀតឯម៉ែត្រុំមិនបានល្អជាងហេតុអីអឺ11ហើ11កូនដាច់ចិត្តចេញមកហើយហ៎ម៉ែស្មានតែកូនខ្លាចមើលឃើញសភាពបែបនេះមិនចង់ចេញមកមើលមិននឹងអាចទេថ្ងៃនេះគឺបងម៉ែឈុនរៀបការខ្ញុំជាប្រពន្ធគាត់ត្រូវតែចេញមកមើលមែនទេបងម៉ែឈុនប្រកបហើយប្រកបហើយអក្រែស្នៃម្ដងហើយអាយ៉ាអូក្រែស្នៃម្ដងហើយបងមកមើលសុំកំងមើលពួកយើងកំងណាស់ស្នៃតើអ្នកដន្លងអ្នកដន្លងលោកដន្លងថ្ងៃនេះគឺជាថ្ងៃមង្គលការម៉ៅឈុននិងលីងសានសូមអបអរអ្នកទាំងពីរសូមអបអរម៉ៅឈុនណាមិនក៏មិនឆាប់ក៏រូបឪពុកក្មេកទៅម៉ៅឲ្យលឿនលឿនលោកឪពុកក្មេកកូនល្អកូនល្អតែតាមផ្លូវដំណើរការបានល្អទេល្អប្រកាសជាល្អអាយ៉ាអាយ៉ាបានហើយបានហើយដល់ពេលល្អហើយសូមលោកប្រុសទៅមុខធាក់ក្រេស្នែងទៅណាម៉ៅឈុនឆាប់ធាក់ទៅទទួលកូនផ្សារម៉ៃចេញមកបានសូមជួយអបអរលោកម្ចាស់សូមជួយអបអរម្ចាស់ស្ត្រីសូមជូនពរឲ្យម្ចាស់ស្ត្រីមានពលឿនចិត្តចាស់សូមជូនពរឲ្យលោកប្រុសឆាប់មានកូនប្រុសបន្តតកូលណាប្រសើរណាស់ប្រសើរណាស់ឆាប់ចូលទៅម៉ៅឈុនឲ្យលឿនបងតើថ្ងៃនេះភៀវមកពេញផ្ទះហើយអ៊ូអរណាស់ទៀតផឹកតែកូនផ្សារថ្ងៃនេះសប្បាយចិត្តណាស់សង្ឃឹមថាលេងសានរៀបការហើយអាចចុះសម្រុងគ្នាជាមួយនឹង11លេងសាន
្រៃនិយាយគ្នារួចហើយខ្ញុំស្មានតានាងយល់ហើយយល់ទឹកចិត្តរបស់បងខ្ញុំប្រកាសជាយល់ហេតុអីបានជានាងតែសុំលោកប្រុសអ្នកស្រីថ្មីដើរទៅមុខត្រូវសែនដូនតាហើយពិតជាសែនដូនតាមែនទេទី1សែនទេវតាលីសានថ្មីបង្គំលើកទី1ហើយយកចិត្តទុកដាក់បន្តិចទៅទី2សែនដូនតានឹងម៉ែឆាញ់បបងចាំយើងមែនអូននឹងបដិទម្លាក់ទំនងជាមួយបងប្តីប្រពន្ធក៏រូបគ្នាលោកប្រុសដល់វិញលោកប្រុសហើយឆាប់ក៏រូបកងកមុំទៅមិនមែនឈប់សិនមានរឿងអីម៉ៅឈុនសែនដូនតាមិនអាចឈប់បានទេខ្ញុំមិនអាចសែនដូនតាជាមួយលីសានទេម៉ៅឈុនបងនិយាយស្អីលីសានគឺខ្ញុំទេដែលត្រូវសួរនាងក្រែងយើងនិយាយគ្នារួចហើយថាយើងមិនអាចរៀបការទេមិនអាចរៀបការមិនក៏មិនអាចរៀបការតែម្សិលមិញនៅមិញយាសៀនបងប្រាប់ខ្ញុំថាបងឆ្លាញ់ខ្ញុំណាស់បងចង់ឲ្យខ្ញុំនៅជាមួយបងរហូតមិនឲ្យបែកពីបងទេនឹងម៉ៅឈុនបងពិតជានិយាយអញ្ចឹងមែនបងអត់មានទេអោះបងនៅឃើញហើយម្សិលមិញបងញ៉ាំស្រាច្រើនពិតជានិយាយប្រទេសផ្ដាស់ហើយអញ្ចឹងបងពិតជាមិនដែលឆ្លាញ់ខ្ញុំមែនណាខ្ញុំមិញនេះឆ្លាញ់នាងតែខ្ញុំទុកនាងដូចបងស្រីអញ្ចឹងបងអូនស្រីម៉ៅឈុនបើឯងទុកលីសាជាបងស្រីមិនក៏រៀបការជាមួយនាងលោកគ្រូគួនលោកមិនដឹងទេខ្ញុំដឹងដឹងស្អីម៉ៅឈុនកូននិយាយច្បាស់លាស់មកតើមានរឿងអីមង្គលការខ្ញុំជាមួយលីសានតាំងពីចាប់ផ្ដើមមកគ្រាន់តែជាផែនការប៉ុណ្ណោះផែនការស្អីផែនការអីថ្ងៃនោះអ្នកម៉ាឲ្យគ្រូសាស្ត្រដល់មួយធ្វើកម្មករខ្ញុំដើម្បីជួយដល់មួយក៏កុហកព្រមរៀបការជាមួយលីសានទេដើម្បីឲ្យអ្នកម៉ែដោះលែងដល់មួយអីយ៉ាចង់រៃយោការពិតឯងមានចេតនាកុហកម៉ែមិនបាច់សួរទេច្បាស់ជាយោបល់របស់មន់ចំពោះដៃហើយខ្ញុំប្រកាសជាមិនចេញយោបល់បែបនេះហើយអ្នកម៉ែអត់ទៅតោងជាមួយដល់មួយទេឬនេះខ្ញុំជាមួយលីសានជាអ្នកដែលឃើញតាលីសានដូចជាមិនមែនគិតអញ្ចឹងទេដើមឡើយពួកខ្ញុំនិយាយគ្នារួចហើយឲ្យតលីងសានផ្ដាច់ពាក្យមិនចេញមកសែនដូនតាមង្គលការនេះរំសាយចោលតែស្មានមិនដល់ថាលីងសានមិនក៏កូនល្ងងម្លេះក៏ហត់តែពុកទៀតមិនមែនល្ងងទេគឺអត់គេខំណាស់ឆ្លាញ់គេតែមកខាងមករត់ដល់ផ្ទះហើយដល់គេមិនយកពិតជាបាបកម្មមែនប្រពន្ធចង់បំណោះទោះជាល្អអក្រង់ឯងមកខំចាត់ទទួលយកទៅមិនបានមិនឆ្លាញ់មិនអាចយកបានទៅលីសានលីសានលីសានប៉ាត់ជិបដេផ្ដាស់មែនប៉ាត់ជិបដេផ្ដាស់មែនយើងមកឆ្លាញ់យើងទេខ្ញុំទុកនេះជាបូនស្រីតើបូនចង់តើអត់ត្រឡោយ៉ាងម៉េចទួលយកទៅមិនបានមិនឆ្លាញ់មិននឹងអាចយកបានទេខ្ញុំស្ដាប់ទេចាំនិយាយទៅចាំនិយាយទៅលីសានលីសានឯងមកតាមនឹងធ្វើអីឯងនឹងមានមុខមាត់អីជុំនឹងទៀតណែមានកូនកបំម្នាក់ឡើងកផែងក្រុងចង់លុះសម្រាប់ខ្លួនណាលីសាអូអូសុំផ្លែផ្លែជីផ្លែសុំផ្លែតបងជីផ្លែសុំផ្លែតបងលីសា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 អ្នកតាំងពេលនិយាយជាមួយនាងពជាពេលខ្ញុំទៅរកខ្សែលីសានអ្នកទាំងពីរកុំចោលមកខ្ញុំនឹងលោតចោលពួកមិនចោលតែទេលីសានណាកូនចោះមកវិញមកកុំម្លាយពួកអីពួកទ្រាំមិនបានទេបងកូនសំទោសកូនអត់កត់ញូធ្វើឲ្យពួកត្រូវគេប្រមា
លេងសានចង់ធ្វើអញ្ចឹងអីចង់មកសិនមកការបាត់បង់អត់ស្រឡាញ់ខ្ញុំទេហេតុអីក៏បងប្រៃផ្សាយចំពោះខ្ញុំម្ល៉េះលេងសានយើងមិនអាចធ្វើប្តីប្រពន្ធក៏អាចធ្វើបងប្អូនដែរខ្ញុំមិនត្រូវការទេបងមិនបាច់អាណិតខ្ញុំទេគឺខ្ញុំល្ងងខ្ញុំស្រឡាញ់បងតែមកខាងដំបងខ្ញុំពិតជាចង់ជួយអ្នកទាំងពីរម៉ែនតែក្រោយមកខ្ញុំរត់តែចំណែនខ្ញុំនៅល្ងងស្មានតែខ្លួនឯងអាចជំនួសអ្នកស្រីតូចបានខ្ញុំធ្វើខុសច្រើនយ៉ាងនេះខ្ញុំគ្មានមុខមាត់ជួបអ្នកទាំងអស់គ្នាទៀតទេអេកូនល្ងងរឿងនេះគ្មានតាក់ទងនឹងកូនទេកូនកុំល្ងងពេកអាក្រក់មកពីចង្រៃនេះគឺខ្ញុំខុសត្រូវហើយពុកសន្យានឹងកូនមិនឲ្យវាធ្វើបាបកូនទេពុកបដៅវាឲ្យកូនពុកវាយវាងាប់ទៅអើយចាំបាយទៅអើយងាប់ទៅងាប់ទៅពីបាយគ្នាបងចាំបាយទៅតោជុំតោជុំមកស្លាប់តោជុំជួយផងឥឡូវអើយជួយផងតោជុំជួយផងជួយផងលេងសានកូនកូនអស់អីហើយលេងសានកូនអស់អីហើយកុំភ័យអីណាកូនណាកុំភ័យអីអស់អីហើយផ្ដេះផ្ដាស់ពិតជាផ្ដេះផ្ដាស់មែនដើមដៃរៀបការដោយសុបាយចិត្តពេលនេះដូចជាលេងល្ខោនអញ្ចឹងពិតជាធ្វើឲ្យគេសើចច្រមុះមែនតើថ្ងៃក្រោយមានមុខមាត់អីទៅជួបគេបងមង្គលការនេះគឺខ្ញុំជាអ្នកបំផ្លាញតាបើពុកចង់បន្ទោសខ្ញុំបន្ទោសខ្ញុំម្ចាស់កូនពិតជាត្រូវបន្ទោសមែនក៏ប៉ុន្តែអ្នកបង្ករឿងនេះក៏ត្រូវតែទទួលខុសត្រូវដែរបងចង់ថាអូនជាអ្នកបង្ករឿងហ៎អូនដឹងច្បាស់ក្នុងចិត្តហើយពិតជាអស់សំណោចមែនអូនជាម្ដាយជួយរកប្រពន្ធចង់ឲ្យកូនសមហេតុផលណាអូនខុសដែរហ៎ប្រពន្ធចង់ឲ្យខុសទេតែប្រើសេរីភាពគ្រួសារដើម្បីបង្ខំអាម៉ៅឈុនយកប្រពន្ធចង់គឺខុសចាធ្ងន់ណាស់អូនគិតឲ្យច្បាស់ទៅបើកុំតែអូនបង្ខំឲ្យម៉ៅឈុនយកប្រពន្ធចង់ក៏វាមិនឲ្យលេងសានតាមដៃល្ខោននេះហើយក៏មិនទើសទាស់យ៉ាងនេះដែរសូឡានលើកនេះកូនពិតជាទំនេរពេករកការងារធ្វើមែនទាំងអស់គ្នាក៏អញ្ចឹងដែរស្នេហាមិនអាចលេងសើចបានទេទោះជាលេងសានយល់ព្រមក៏ដោយក៏មិនអាចយកមង្គលកម្មលេងសើចដែរមើលចុះពេលនេះនាងបាត់បង់កេរ្តិ៍ឈ្មោះចង់ស្លាប់ចង់រស់កូនអាចស្ងប់បានដែរពុកខ្ញុំដឹងខុសហើយខ្ញុំក៏ដឹងថាលំបាកដល់លេងសានដែរហើយមើលទៅនាងក្រំតែជឿចិត្តប៉ុណ្ណោះឲ្យនាងសម្រាកមួយរយៈទៅប្រកាសជាអស់អីហើយបើអូនមិនមកកោឬក៏គ្មានរឿងច្រើនយ៉ាងនេះទេលោកគ្រូលីងសាំយ៉ាងមិនទៅហើយលីងសាំមិនចង់ជួបអាយទេបើគ្មានការអីទៅវិញទៅលោកគ្រូអេពេលនេះគ្រូទ្រាំបានកុំបង្ខំដល់គ្រូទ្រាំមិនបានលោកគ្រូខ្ញុំដឹងថាលោកគ្រូខឹងណាស់បើលោកគ្រូវាយខ្ញុំបានធូរចិត្តបន្តិចនោះលោកគ្រូវាយខ្ញុំមិនចាស់ខ្ញុំមិនតដៃទេបើវាយឯងអាចធ្វើលីសាសប្បាយចិត្តគ្រូប្រកាសចវាយតែមិនមែនទេលោកគ្រូនិយាយរួមលើកនេះខ្ញុំសុំទោសសុំទោសគ្មានបានការទេបើចង់បន្ទោសត្រូវបន្ទោសលីសានលីសានមានមនោសញ្ចេតនាពេកស្រឡាញ់អាចចង្រៃឯងបើឯងចង់ឲ្យលីសានល្អឯងទៅវិញទៅកុំធ្វើឲ្យនាងរូបជួយចិត្តទៀតឲ្យនាងនៅស្ងាត់បន្តិចគ្រូដឹងពីបំណងល្អរបស់ឯងហើយទៅវិញទៅអញ្ចឹងបានចាំខ្ញុំមកសួរសុខទុក្ខអ្នកទាំងពីរទៀតមកសុំអញ្ជើញទៅការផឹកអីពួកអើអឺបានអេលោកបងវិញនេះដូចជាធួនណាស់ណាតើក្នុងនឹងមានដាក់អីដែរតែឆុងតែទៅ
បាទពួកមកពីណាវីវោហើយពួកគេយ៉ាងម៉េចហ่าត្រូវពួករំខានធ្វើអីលែងកើតទេពួកលោកស្រីទៅមើលដាប់តោះល្អជាងរត់ទៅលៀងធាក់ពួកឡើងសាច់ញ៉ាំសូបពួកបើគឺត្រូវជាងគេញ៉ាំហើយធានាថាញ៉ាំទៀតញ៉ាំទៀតបាអាយ៉ាមិនក៏យ៉ាងមិញពួកគេខំប្រឹងចាប់ពូចាប់តែមកប្រភេទភ្នែកក៏ចាប់អស់អូពួកចៅព្រៃទាំងនេះសុំបីតពោះក៏ទប់ទល់បានដែរមើលទៅលើកនេះពិតជាលួចមន់មិនបានខាតអង្គមែនហើយសុំបីតម្លែងពោះក៏មិនកើតតាពិតជាលែងឈ្នះមែនណែមើលទៅលើកនេះត្រូវបញ្ចេញស្នៀតកំពូលហាងអូចៅព្រៃមកហើយមកហើយចាប់មើលចាប់មើលចាប់មើលមើលចាប់ស្ត្រីពួកគេមកហើយមកហើយអ្នកនៅខាងក្នុងចាំស្ដាប់អ្នកណាគឺមេបាក់ធំចេញមកចេញមកមិនចាស់សត្រីដោះសាច់រឿងតក់ស្លុតហើយមើលខាវចេញមកអាយ៉ានៅមើលទៀតវាយវាទៅអាយ៉ាពួកគេធ្វើអីនឹងជួបមិត្តចាស់ហ៎មើលទៅដូចដែរការពិតគឺលបងទេខានជួបគ្នាយូរហើយខ្ញុំក៏ខានជួបឯងដែរសង្ហានណាបន្លាចគេតារុស៊ីគឺចឹងហើយមិនដូចលបងទេធ្វើតកែអេរុស៊ីតូចតាចទេណែឯងមកធ្វើអីអេគេជួលខ្ញុំមកនោះអេពួកលោកចង់យ៉ាងម៉េចហ្នឹងអេធានម៉ាមលោកកុំធ្វើអីផ្ដេសផ្ដាសណាបើលោកប៉ះខ្ញុំមួយសរសៃសាក់ខ្ញុំហៅលោកម្ចាស់អើចាប់លោកបាត់ទៀមណែអ្នកដន្លងឲ្យចាំបាច់លោឡាអីហ្នឹងខ្ញុំណែនាំឲ្យស្គាល់គេនិញអ្នកគុណនិយមទាំងអស់នៅក្នុងពិភពគុណហៅថាអាខ្លា20ឆ្នាំមុនជាបងប្អូនស្លាប់រួចជាមួយខ្ញុំការពិតគឺបងប្អូនល្អអាយ៉ាពួកអីរមមនុស្សរបៀបមិនហ្នឹងយកមនុស្សស្គាល់គ្នាលោកធានស្រីប្រមាណអ្នកនេះទៅខ្ញុំចាត់ការធានាថាធ្វើការសាពួកលោកចង់យ៉ាងម៉េចនឹងហាកុំសម្លាប់ពួកខ្ញុំមិនតបចង់ស្លាប់ទេបើមិនចង់ស្លាប់ទេផឹកស្រានេះទៅមិនផឹកស្មានថាខ្ញុំមិនដឹងស្រានេះពឺពុលឯថោកទៀតគឺស្រាចរចាណាស្រាចរចាអ្នកដន្លងហេតុអីក៏យើងចេះទៅប្រឆាំងគ្នាផឹកស្រានេះហើយគំនុំទាំងអស់បំភ្លេចចោលទៅលោកមានសិទ្ធអីលក្ខខណ្ឌជាមួយខ្ញុំលោកបងធានកុំនិយាយច្រើនពេកខ្ញុំធានាថាធ្វើការរហ័សណាចាក់ស្ត្រីសើចទៅមិនចាក់ស្ត្រីផាត់ទៅហើយផាត់ទៅបានផាត់ក៏ផាត់ព្រោះមាត់ខ្ញុំក៏សាបដែរចឹងល្អអ្នកដន្លងអាសុកសានបង្កើនទ្រពមកខ្ញុំផឹកមុនមកផឹកទៅសូមថ្វាយបង្គំព្រះកូនណាសូមថ្វាយបង្គំព្រះកិមហាសីសូមអរព្រះគុណគំនូត្រឡប់ដែលលើបុណ្យព្រះអម្ចាស់បានយកមកថ្វាយយើងនោះយើងសោកប្រតិណាស់យើងចង់ជូនវត្ថុមានតម្លៃមួយឲ្យស្ដេចបារាំងទុកជាអំណោយជូនវិញព្រះកូនណាបានពិភាក្សាជាមួយនឹងខ្ញុំហើយគិតថាយកគំនូបាក់ធ្វើជាអំណោយព្រះកូនណាមានប្រាជ្ញាញាណតើឲ្យទូបង្គំបាក់អីដែរក្រាបទូលទេសភាពសុនច្បាររាជវាំងទេសភាពសុនផ្ការាជវាំងការបតិសភាពធំយ៉ាងនេះត្រូវការពេលវេលាយូរណាស់យើងក៏បារម្ភដែរព្រោះមានតែរាជសន្និសាម្នាក់ដល់ពេលបាក់ចំណាយកម្លាំងច្រើនបន្តិច
ដូច្នេះយើងបានរកជំនួយការល្អម្នាក់ឲ្យរិទ្ធសន្និសាហើយហាឡុងឈីឈីចូលមកសូមថ្វាយព្រះពរព្រះគុណណាព្រះកែមហៃសៃក្រោលឡើងសូមអរព្រះគុណនឹងហ្វុងតើឡុងឈីឈីពេលនេះយើងបញ្ជាឲ្យអ្នកទាំងពីរសហការគ្នាយកចិត្តទុកដាក់បាក់កំនូដល់ល្អប្រណិតដាក់គេមួយផ្ទៀងអ្នកទាំងពីរកូនធ្វើឲ្យយើងអស់សង្ឃឹមមិនស្មានថាមានឱកាសសហការជាមួយនឹងអូនបានសម្រេចប្រាថ្នាប្រាំមជុលគូកំនូសោះលោកជាស្ដេចមជុលទទួលភារកិច្ចសំខាន់យ៉ាងនេះពិតជាស័ក្តិសមនឹងលោកណាតែខ្ញុំជាមនុស្សតូចតាចថ្មីដៃសាមញ្ញមានឱកាសបែបនេះត្រូវអរគុណទេវតាហើយអរគុណលោកដែលបានឲ្យទស្សនាមត្រូវហើយរូបៈរបស់លោកញីឈ្មោះលើកមុនបងក៏មិនតាន់អរគុណអូនផងមិនបាច់គួរសំទេការសំខាន់អាចជួយបងលោកតកែនឹងបងហើយនឹងអូនគឺជាមនុស្សត្រឹមត្រូវអត់មានធ្វើអីខុសអូនមិនចាំបាច់រក្សាភាពឲ្យឆ្ងាយពីបងទេបងនិយាយត្រូវយើងសហការបកគំនូគួរតែបកបំគំនិតផ្ដេសផ្ដាស់និងប្រកាន់ចោលទាំងអស់ជាចិត្តទុកដាក់បាក់ទៅអាយ៉ាមកចាក់ក្ត្រៃតតមើលពួកគាត់ត្រូវគ្នាណាបកមិនមែនប្រើមជុលទេប្រើមាត់ទេពេលនេះគេទទួលរៀបបញ្ជានៅជាមួយគ្នានៅមិនកេងយកផលប្រយោជន៍ខ្លួនឯងមិនខ្លាចខុសច្បាប់ដែរប៉ាសាណាបងមានល្បិចចាំស្រីអូនមានល្បិចឡើងចិនចាំងហ្វុងតើអូនមកមើលបងស៊ូឡាមិនបាច់រវល់នឹងអូនទេធ្វើការបន្តទៀតចុះហ្វុងតើបងរវល់ពេញមួយថ្ងៃប្រកាសជាហត់ហើយអូនដាំតែឲ្យបងបើមកអាចពិសារបានហើយផឹកមួយក្អឹកទៅហ្វុងតើអូនបកចៃឲ្យបងញ៉ាំសូឡាណាម្ដងមួយម្ដងមួយទៅញ៉ាំផ្លែឈើមានជីវជាតិណែចៃនេះត្រង់អាយ៉ាម្ចាស់ស្ត្រីនឹកលោកម្ចាស់ស្រឡាញ់គ្នាមែនទេអ្នកនៅក្បែរពិតជាស្ងប់ស្ងាញ់ណាស់ហើយអូអត់បានឃើញនាងនៅទីនេះសោះយកញ៉ាំខ្លួនឯងទៅអរគុណខ្ញុំម្ចាស់មិនឃ្លានទេសូឡាអូនតែមិនចុះបងត្រូវធ្វើការទៀតមិនតាន់ទៅទេអូននៅបម្រើបងទៀតបងដឹងតែបងមិនបាច់ទទួលអូនទេអូនអង្គុយម្ខាងបានហើយអូននៅទីនេះតែម្នាក់ឯងអត់សុខណាស់ណាអត់ទេណែអូនអាចអង្គុយផឹកតែគួយគុណផ្កាហើយមើលបងប៉ានោះគឺមានន័យណាស់បងខ្លាចអូនរំខានបងមែនទេមិនមែនទេអេមិនមែនគឺបានហើយណែបងប៉ាគំនូអូនមើលទេសភាពសម្រាប់អញ្ចឹងហើយអូនទៅអង្គុយខាងនោះយើងពីរអ្នកផ្នែក4មើលឲ្យល្អិនខ្ញុំមិនជឿថាមានផ្កាភ្លើងទេលោកម្ចាស់នឹងខ្ញុំទទួលរៀបបញ្ជាពីប្រកូនណាមកអញ្ជើញរិទ្ធសន្តិសាននឹងនាងឡុងទៅមើលដំណាក់សិល្បៈហាន់នីង
មានស្នាដៃដែលមានតម្លៃខ្លះបានកត់ត្រាពីថ្វីដៃប៉ារបស់មនុស្សបុរាណបានមើលវត្ថុទឹកក្នុងវាំងល្អហើយមិនមែនអ្នកណាក៏មានឱកាសនេះទេត្រូវហើយមានសំណាងបានមើលសេចក្តីសរុបបងពិសោធន៍របស់អ្នកមុនពិតជាមានប្រយោជន៍ចំពោះការប៉នេះណាសូមអញ្ជើញចំម្ចាស់ស្ត្រីត្រូវយើងទៅទេនាងដេកលក់ស្រួលយ៉ាងនេះមិនបាច់ដែរនាងទេឆាប់មកវិញទេឈឺមើលណែនេះគឺជាកំនូចាប់100ងើយមើលមយូរ៉ាដែលសៀវឈើប៉នៅសម័យជាជាងរាជការមេងវាបានផ្ដោតលក្ខណៈថ្មីដែរសុងនិងវិធីប៉គ្រប់បែបអំបោះប៉មានច្រើនប្រភេទណាស់ការប៉រាជការសុងមិនអាចប្រៀបបានទេអោអ្នកណាក៏ខ្ជិលម្ល៉េះបើទ្វាហាមិនចាក់សាវិញវិធីប៉ងពិតជាទូលំទូលាយមែនពេលនេះទើបបោកដឹងថាទេសភាពដែលបងប៉ងគឺដូចជាខ្វះទឹកដមខ្ញុំក៏យ៉ាងដែរមុននេះខ្ញុំមិនដឹងថាហេតុអីបានជាការចាប់ដែលខ្ញុំប៉មិនរស់រវើងពេលនេះខ្ញុំដឹងមូលហេតុហើយចូលវាំងលើកនេះបានទទួលផលច្រើនណាស់ពិតជាមិនអត់ប្រយោជន៍ទេពិតជាភ្លឺភ្នែកមែនបងជឿថាការប៉របស់យើងលើកនេះនឹងរឹតតែល្អប្រណិតគួរឲ្យស្ដាយពេលវេលាមិនគ្រប់បើមានពេលយើងអាចមើលសិភៅបរាណនេះអស់ហើយអេទ្វារនេះចាក់សោហើយមានមនុស្សទេអញ្ចឹងគិតយ៉ាងម៉េចមើលទៅមិនអីទេលោកអាម៉ាត់ឃើញយើងចូលយូរយ៉ាងនេះមិនចេញទៅប្រកាសជាមករកយើងហើយប៉ិតមែនហើយអញ្ចេះចុះទីនេះមានសិភៅជាច្រើនមិនទាន់មើលយើងមើលបណ្ដាចាំបណ្ដាទៅបានអូនត្រជាក់ទេមិនបាច់ទេបងអេងអូនក៏ហៅបងថាបងប្រុសដែរបងមានទួនាទីមើលថែប្អូនស្រីណែដណ្ដប់ទៅប្រយ័ត្នត្រជាក់ណាអរគុណអាមកចាក់ស្ត្រីមកចាក់ស្ត្រីវីវោហើយវីវោហើយមានរឿងអីក៏ចាក់ស្ត្រីតូតនឹងលោកម្ចាស់នឹងស្រីនឹងបាត់ហើយអាយ៉ាពួកគេទៅណាអស់ហ่าខ្ញុំម្ចាស់អត់ដឹងផងក្រែងឯងមើលពួកគេហ៎ខ្ញុំម្ចាស់ដូចម្ចាស់ស្ត្រីអញ្ចឹងក៏គេងលក់ដែរចង់ក្បត់ទេឆ្លៀតពេលខ្ញុំដេកលក់ក៏លួចចាញ់ទៅរកទូទាំងរាជវាំងភ្លាមត្រូវតែរកឲ្យឃើញអាម៉ានសូមគោរពម្ចាស់ស្ត្រីនាងឃើញរីកសន្សាននឹងអ្នកនាងឡងទេចាក់ស្ត្រីរីកសន្សានជាមួយនាងឡងនៅដំណាក់សិល្បៈហាន់លីងមើលគំនូហាមិនក៏អត់មានគេដាក់ខ្ញុំទៅជាមួយហាគឺរីកសន្សានមិនឲ្យទូលបង្គំដាក់ម្ចាស់ស្ត្រីអាយ៉ាប៉ិនច្បាស់មែនមានគេទៅជាមួយទេហាអត់មានទេតែមានអាម៉ានម្នាក់ប្រាប់ទូលបង្គំថាអត់ដឹងថាក្នុងដំណាក់ហាន់លីងនោះមានមនុស្សចាក់សោបាត់ទៅហើយហាអញ្ចឹងពួកគេខំយូរប៉ុណ្ណាហើយជាងពីយាមឲ្យក្រាបទូលអាយ៉ាវីបោះហើយនៅសល់ស្អីទៀតអញ្ចឹងចាប់ទៅចាប់ទៅឲ្យលឿន
និងហ្វង់តើឡុងជិវជិវម្ចាស់ចត្រៃអ្នកទាំងពីរនៅទីនេះធ្វើស្អីកំពុងតែមើលសៀវភៅមើលសៀវភៅអាចសប្បាយចិត្តយ៉ាងនេះដែរសៀវភៅខ្ញុំម្ចាស់មើលនេះអស្ចារ្យជាងសៀវភៅពួកខ្ញុំម្ចាស់មើលមួយជីវិតទៅទៀតមិនមិនសប្បាយចិត្តទៅហេតុអីហេតុអីផាហុំប្តីខ្ញុំនៅលើខ្លួននាងអ្នកទាំងពីរធ្វើស្អីខ្លះហាមិញឈឺឈឺត្រជាក់ខ្លាំងពេកបងក៏ដោះឲ្យដណ្ដប់ឲ្យនាងទៅតែប៉ុណ្្នឹងទេហ៎តើច្របោកច្របល់ប៉ុណ្ណាល្អល្អស្ពានកោងស្អាតដើមឈើរស់រវើកទេសភាពធម្មជាតិបែងចែកមិនដឹងថាគឺគំនូរឬមួយក៏ប៉រិទ្ធសនសាពិតជាដូចរហាសនាមស្ដាយមជុលមែនអ្នកនាងឡុងក៏មានធ្វើដែររស់រវើកដែរសូមអរព្រះគុណមើលតែផ្កាក៏ប៉ដល់មានទឹកដមដូចញញឹមទទួលទឹកសំសានស្អាតដោយធម្មជាតិថ្លៃធ្នូខ្ពង់ខ្ពស់ដោយរស់រវើកតើធ្វើយ៉ាងម៉េចទៅអាចប៉ដូចជាយកអំបោះចំនួនទឹកខ្មៅអត់មានស្នាមជុលបោះប៉ិតព្រះកែមហៃសៃគឺពួកខ្ញុំម្ចាស់ស្រូបយកលក្ខណៈពិសេសនៃការប៉សៀងនេះយកអំបោះដែលពុះជា2លីជាមួយទឹកអំបិលដាំសមានអំបោះសូលអត់ជាងសរសៃសក់ទៀតទៅបានស្អាតយ៉ាងនេះការប៉សៀងគឺប្រកាន់ត្រង់រូបភាពធម្មជាតិដូច្នេះមានសហសនាមថាប៉ផ្កាគុណធាប៉ភ្លៀងឬសំលេងភ្លៀងប៉ខ្លាអាចបាល់រត់ប៉មនុស្សអាចផ្ដំមនុស្សសេចក្ដីណាយកគំនូរប៉ដល់ប្រណិតនេះទុកជាអំណោយជូនដល់ស្ដេចបារាំងវិញមិនត្រឹមតែមានមុខមាត់ទេនៅអាចធ្វើឲ្យគេមានការភ្ញាក់ផ្អើលចំពោះរាជការមហាឆេងយើងទៀតតែខ្ញុំខ្លាចស្ដេចបារាំងនិងអគ្គរដ្ឋទូតបរទេសមិនសូវយល់ពីខ្លឹមសារនៅក្នុងគំនូរប៉នេះលើកនេះត្រូវរំខានមកកូនណាជួយធ្វើការបកប្រែនិងសម្រាយឲ្យគំនូរប៉នេះហើយជាវាមានគេមិនចេះកយគុណខ្ញុំនឹងខំប្រឹងអស់ពីលទ្ធភាពមិនឲ្យអ្នកម្នាក់អស់សង្ឃឹមការប៉លើកនេះជោគជ័យដល់ម្លឹងរិទ្ធសាននឹងអ្នកនាងឡុងមានគុណសម្បត្តិធំណាស់យើងត្រូវតែតម្រេះមើលគួរប្រទានអីដល់អ្នកទាំងពីរសូមអរព្រះគុណរិទ្ធសាននឹងអ្នកនាងឡុងសហការគ្នាលើកនេះអាចនិយាយថាមានចិត្តដូចគ្នាគំនិតស៊ីគ្នាលើថាកាលពីមុនអ្នកទាំងពីរគឺជាគូសង្សារតែរឿងនេះពិតដែរឬមិនពិតពាក្យចាមរាមបាត់ត្រឹមអ្នកប្រាជ្ញមនុស្សនិយាយពាក្យសត្វតែមានបំណងផ្សេងជឿថាអ្នកម្នាងសុនមិនជឿពាក្យចាមរាមទាំងនេះដូចមនុស្សធម្មតាទេអាយ៉ាបើកុំតែម្ចាស់ស្ត្រីបកស្រាយខ្ញុំក៏ស្មានតែពួកគេជាសង្សារដែរលោកគ្រូខ្ញុំស្មានថាលោកគ្រូអត់មកទេលោកគ្រូមានការអីខ្ញុំគិតថាធ្វើដូចកាលពីមុនអញ្ចឹងអាំងមុនញ៉ាំនិងញ៉ាំស្រាជាមួយលោកគ្រូគ្រូមិនចូលចិត្តញ៉ាំមុនត្រជាក់ទេបើអញ្ចឹងតាមខ្ញុំកំដៅលោកគ្រូលេងសានយ៉ាងម៉េចទៅហើយអត់អីទេអត់ចេញពីបន្ទប់មួយម៉ាត់ក៏មិននិយាយដែរគេមកពីខ្ញុំហ្នឹងធ្វើឲ្យនាងខ្លាចជាងអញ្ចឹងឈប់រំលឹករឿងកាលពីមុនទៅលោកគ្រូអត់បន្ទោសខ្ញុំទេបើ20ឆ្នាំមុនគ្រូប្រកាសចង្វាយឯងស្លាប់ហើយនៅចាំថានៅថ្ងៃគ្រូយកឯងធ្វើជាសិស្សពេលឲ្យដំបង9កំណត់ឲ្យឯងតើនិយាយថាម៉េចខ្ញុំពិតជាចាំដំបង9កំណត់តំណាងឲ្យចរិត9យ៉ាងគឺអង្គអាចយុត្តិធម៌ក្លាហានជំនឿចិត្តអនិច្ចអសូររឹងប៉ឹងសុខសាន្តមនុស្សចេតនាជាពិសេសនឹងចិត្តទូលាយលោកគ្រូបាននិយាយថាធ្វើជាចៅចិត្តជាត្រូវមានចរិត9យ៉ាងនេះពេលនោះគ្រូដើម្បីកែខ្លួនក៏បង្ហាត់ឲ្យខ្លាចជាចៅចិត្តជាប្លន់អ្នកមានជួយអ្នកក្រគ្រូស្មានថាអស្ចារ្យណាស់
តែដល់ថ្ងៃនេះទើបដឹងថាការពុតចិត្តទលាយទី9គឺពិបាកនឹងរកបានណាស់រឿងលេងសានគឺទេវតាពិន័យគ្រូគ្រូមិនគួរបន្ទោសគេទេលោកគ្រូគ្មានសិទ្ធិធ្វើគ្រូឯងទេហើយលោកគ្រូមួយថ្ងៃគឺគ្រូមួយជីវិតទោះបីលោកគ្រូមិនព្រមអធិស្ឋានចំពោះខ្ញុំក៏ដោយគុណឧបការៈនេះខ្ញុំនឹងចងចាំក្នុងចិត្តជានិច្ចមនអង្ហើយនៅក្តៅហើយមិនក៏មិនយកមកឲ្យគ្រូញ៉ាំបានហាក់មួយអើគ្រូសាធានយើងធ្វើចោលគ្រប់ចំណាត់លើកនេះជឿធ្វើឲ្យពួកយើងមានកិត្តិយសណាស់មិនត្រឹមតែប៉ុណ្្នឹងទេបកូនណានៅសាសាថាបងឈីមានធ្វើដៃរស់រវើកអស្ចារ្យជាមន្ត្រីទៅទៀតបើអញ្ចឹងទៀមប៉លីងឡុងហើយនឹងហ្វុងឆៅហួងយើងមានឋានៈស្មើគ្នាហើយអាចបញ្ចេញគ្នាបានគ្មានសុជីវធម៌សោះអីចាមិនអីទេទៀមលីងឡុងបានចំណេញខ្ញុំក៏សប្បាយចិត្តដែរណាត្រូវហើយលោកយាយក៏ជាថាកែធំទៀមលីងឡុងដែរយើងបានចំណេញច្រើនគាត់ក៏ត្រូវបានប្រាក់ច្រើនដែរថ្មីត្បិតតែអញ្ចឹងមែនលោកយាយប្រាក់នេះជាប្រាក់លោកយាយសន្សំខ្ញុំនឹងសងលោកយាយវិញម្យ៉ាងទៀតពេលនេះទៀមប៉លក់ដាច់ទៅលក់ដាច់ទៅបានប្រាក់ចំណេញច្រើនណាខ្ញុំគិតថាសងការយាយមុនអីយ៉ាមិនយកទេនាងកំសងអីទៀមដេប៉ទៅតែបើកបញ្ជូប្រមាណនាងត្រូវទៅទុកប្រាក់សម្រាប់បងវិលខ្ញុំដឹងថាយាយមិនព្រមយកទេដូច្នេះខ្ញុំយកប្រាក់នេះទៅដាក់ឃ្លាំងប្រាក់ដាក់ចូលកណន័យយាយហើយហាឈឺឈឺនាងប្រហាជីវិតមុនទើបកាត់ក្តីក្រោយការពិតមិនសូវច្រើនទេទឹកចិត្តស្ដួយស្ដាងនេះយាយយកសំទៅថ្ងៃក្រោយចំណេញទៀតចាំសងយាយវិញទាំងអស់អើលោកយាយនេះជាទឹកចិត្តរបស់ឈឺឈឺសូមទទួលយកទៅមកយ៉ាងទៀតទៀមលិញឡុងបាត់ចំណេញជាប្រភ្នូល្អណាស់ណាត្រូវហើយហើយបានបានអញ្ចឹងថ្ងៃក្រោយពួកលោកទាំងអស់ត្រូវរកប្រាក់ជាច្រើនឲ្យខ្ញុំណាប្រកបហើយកុំនិយាយច្រើនឥឡូវឃ្លានឲ្យពិសារទៅសាបាយលោកម្ចាស់ធំលោកម្ចាស់ទី2មានរឿងធំហើយមានរឿងអីរឿងអីក៏ស្លន់ស្លាមឡេះលោកម្ចាស់ចាងកក់កណាត់ប៉ាក់មួយចំនួនមែនទេគាត់ថាគុណភាពរបស់អនណាយកមកឲ្យយើងវិញអស់ហើយមិនក៏ភ្នែកអីមុតមកឡេះអោបានហើយកែតំណែងទៅអស់អីហើយហើយរឿងនេះក៏ប្រាប់ថាកែអីជិះវៀងក៏បារម្ភយឺពេលហើយថាកែចាងលោឡាលឺទៅដល់ថាកែពេលនោះថាកែកំពុងមកវិញធំបងទី2ហ្វុងទៅខ្ញុំមានការសួរបងសួរចូលបន្ទប់ចាំនិយាយគ្នាមិនក៏ដូរមួយបោះដុំអស់អញ្ចឹងមួយបោះដុំចាស់កាប់ខ្លាំងពេកហ្វុងឆៅហួងខាតច្រើនពេកហើយអាថ្មីតម្លៃសំរម្យពួកបងពិភាក្សាជាមួយនឹងម៉ៅឈុនរួចហើយទើបសម្រេចចិត្តអញ្ចឹងណាអីមើលទៅមានត្រារបស់ម៉ៅឈុនផងមិនជឿសួរវាទៅត្រៃហេពុកអ៊ំធំនិងអ៊ំទី2ប្រាប់ខ្ញុំថាតម្លៃមួយបោះដុំថ្មីនោះគឺថោកជាងតែមិនស្មានថាគុណភាពនោះអន់ម្លឹងសោះម៉ៅឈុនកូនចេញក្រៅបានបញ្ហាមួយបោះដុំមិនបោះជារឿងតូចតាចទេបងមួយសិភើបញ្ជីនេះទៅទីនេះមានបញ្ហាទីនេះមានបញ្ហាបញ្ជីណាក៏មិនច្បាស់រត់ដែរបញ្ជីនេះម៉ៅឈុនក៏មើលអស់ដែរបើមិនយល់ទេទៅសួរវាទៅម៉ៅឈុនវាទើបតែរៀនរកស៊ីវាមិនដឹងច្រើនយ៉ាងនេះចាញ់ល្បិចគេក៏វាមិនដឹងដែរអូឯងចង់ថាពួកបងខົບខិនធ្វើបាបកូនរបស់ឯងមែនទេអ្ហាខ្ញុំមិនខ្វល់ថាអ្នកណាបោកអ្នកណាទេនិយាយរួមបញ្ជីនេះត្រូវតែមានគេទទួលខុសត្រូវឯងគឺត្រូវកែជាអ្នកមើលខុសត្រូវហ្វុងឆៅហួងឲ្យអ្នកណាទទួលខុសត្រូវបញ្ជីនេះគឺពួកបងធ្វើតើឲ្យអ្នកណាទទួលខុសត្រូវខ្ញុំទៅពេលពួកបង3ថ្ងៃដោះស្រាយបញ្ជីនេះឲ្យច្បាស់លាស់
បើមិនអញ្ចឹងខ្ញុំនឹងប្រកាសរឿងពួកបងក្នុងពេល3ថ្ងៃដោះស្រាយរឿងនេះឲ្យចប់បានន័យថាម៉េចហើយឲ្យវាយកប្រាក់មកវិញបំពេញបញ្ជីទៅវាអស់រឿងរ៉ាវហើយឥឡូវនេះប្រាក់ចាយចិត្តអស់ទៅហើយពេលនេះគិតយ៉ាងម៉េចវិញបងបងមិនដឹងថាធ្វើយ៉ាងម៉េចទៅបើដឹងបងក៏មិនគួរនៅទីនេះដែរអាយើងរកវិធីរកប្រាក់ឲ្យពួកគេវិញទៅវាបានទៅហើយត្រូវហើយល្អជាងបង្ករឿងធំបើផងទៅប្តឹងដល់សាលាក្រុងវីវ៉ហើយអេយំមិញឲ្យញ៉ាំខ្យងសមុទ្រពេលនេះឲ្យខ្ជាក់ចេញមកវិញទាំងមូលបានទេអើយចេះតែចោះណាវាមិនទុកមុខឲ្យយើងកុំទុកមុខឲ្យវាយើងនិយាយរឿងទៀមប៉ាលីងឡុងនោះប្រាប់ម្ចាស់ស្ត្រីទៅត្រូវហើយទុកឲ្យម្ចាស់ស្ត្រីរំខានផងទៅអញ្ចឹងយើងរួចខ្លួនហើយសម្រាប់ប្រាញ់ចឹងទៅម្ចាស់ស្ត្រីសើចតែអាយ៉ាថ្ងៃក្តៅណាស់ហេតុអីចេញមកផឹកតែអ្ហាចូលក្នុងវិញទៅកុំអីម្ចាស់ស្ត្រីហេតុអីឯងនិយាយទៅបងនិយាយទៅរឿងនេះมันអាចប្រាប់ម្ចាស់ស្ត្រីទេបងប្រកែកនិយាយទៅបងធំបងទី2មានរឿងស្អីបានច្រានគ្នាទៅច្រានមកម្ចាស់ស្ត្រីកុំបង្ខំបងអីខ្លាចនិយាយចេញមកប៉ះពាល់មនុស្សសេចក្តីតនាប្តីប្រពន្ធអាយ៉ាពួកបងដឹងរឿងស្អីមិនប្រាប់ខ្ញុំមែនទេឆាប់និយាយមកឆាប់និយាយមកឆាប់និយាយមកគឺអញ្ចឹងហ្វុងទ័រហើយអាយ៉ាគាត់យ៉ាងម៉េចហាហើយហ្វុងទ័រនឹងឡងឈឺនោះมันដាច់អាឡ័យពីគ្នាទេដឹងថាហេតុអីមានទៀមលេងឡងទេហេតុអីគឺហ្វុងទ័រយកប្រាក់ខ្លួនឯងប្រើម៉ែឲ្យដើមតែស្រីនោះដើម្បីបើកទៀមលេងឡងនោះណានេះជាការពិតពួកគេម្នាក់ចាញ់ប្រាក់ម្នាក់ចាញ់កម្លាំងចោះសម្រាប់គ្នាសម្បើមណាស់ហើយហ្វុងទ័រនៅផ្ទៃចំនួនជាច្រើនឲ្យទៀមប៉ាក់លេងឡងទៀតដោយតកែលេងអញ្ចឹងគាត់ទៅទៀមលេងឡងកក់គំនូប៉ាក់គឺហ្វុងទ័រជួយណែនាំត្រូវហើយហើចង្រៃយោនិញផងទៅបងក៏បីចំពោះអូនទេពុកសម្រាប់មកព្រេសិនទេមានបញ្ជីត្រូវពិនិត្យមើលច្រើនណាស់មិនអាចសម្រាប់ទៅអក្រក់គឺមកពីខ្ញុំធ្វើឲ្យហ្វុងចាស់ហួយខាត់អស់ហើយធ្វើឲ្យពុកមើលបញ្ជីសារលើវិញទៀតមិនអាចបន្ទោសកូនបានទេកូនអត់មានបទពិសោធន៍រកស៊ីតែថ្ងៃក្រោយត្រូវតែឆ្លាតបន្តិចកុំចាញ់ល្បិចគេឲ្យសោះខ្ញុំមិននឹងថាអ៊ំធំនិងអ៊ំទី2សូមឲ្យដំបងប្អូនក៏បោកប្រាស់ដែរចិត្តការពារត្រូវតែប្រុងប្រយ័ត្នថ្ងៃក្រោយសម្ដីអ៊ំធំនិងអ៊ំទី2ត្រូវតែស្ដាប់ឲ្យប្រុងប្រយ័ត្នមុខរបរហ្វុងឆៅហួងគង់តែប្រកលឲ្យកូនថ្ងៃក្រោយធ្វើការទោះជាធំឬតូចក៏ត្រូវតែធ្វើដល់ទាល់ដែរដឹងទេខ្ញុំដឹងហើយបងម៉ែឈុនហ្វុងទៅលើកនេះពិតជារឿងធំមែនហើយអ្នកម៉ែនាំមនុស្សមកបងទៅទៀមនឹងឡងរករឿងនឹងមីងខ្ញុំឆាប់នាំគ្នាទៅមើលមើលតែមើលតាមស្រួលទៅម្ចាស់ស្ត្រីបំផ្លាញអីវ៉ាន់ទាំងអស់ចាអេណែពួកនាងធ្វើអីឈប់គប់ទៅឈប់ទៅឈប់ទៅណែឈប់ទៅម្ចាស់ស្ត្រីឈប់ឲ្យពួកនាងគប់ទៅឈប់គប់អីវ៉ាន់ទៀតទៅឈប់ទៅបានហើយបានហើយឈប់ទៅឈប់ទៅឈប់គប់អីវ៉ាន់ខ្ញុំទៀតទៅឈប់ទៅឈប់គប់អីវ៉ាន់ខ្ញុំពួកនាងគប់ធ្វើអីយ៉ាងទៀតឈប់ទៅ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 ឈប់គប់អីវ៉ាន់ខ្ញុំទៀតទៅបានហើយបានហើយបានហើយឈប់គប់ទៀតទៅឈប់គប់ទៀតទៅចាំឲ្យពួកនាងគប់ឲ្យបានខ្ញុំចាស់ទៀតតែម្ចាស់ស្ត្រីស្រីថោកទៀមហឹស៊ូឡានអូនធ្វើអីអ្នកម៉ែហេតុអីក៏បាយមានខ្ញុំស៊ូអ៊ីមិនបានជាមកអូនលោកកន្លែងគេអាយ៉ាកន្លែងគេស្អីម៉ែប្រាប់កូនទៀមនេះគឺពួកកូនចាញ់ដូចឲ្យកញ្ជ្រោងបីសាច់នេះបើបើនិយាយទៅអីវ៉ាន់នេះសុទ្ធតែជារបស់ម៉ែទាំងអស់បើជារបស់ម៉ែម៉ែចង់បំផ្លាញគឺបំផ្លាញចង់អុកលុកគឺអុកលុកស៊ូឡានកូនកុំយល់ច្រឡំអីប្រាក់នេះគឺម៉ែចាញ់គឺម៉ែចាញ់ដើមឲ្យឈីវឈឺរកស៊ីគ្មានតកតងនឹងហ្វុងទៅទេណាម៉ែមិនបាច់កាន់ជើងគាត់ទេខ្ញុំតែក្លែងប្រាក់សើបដឹងច្បាស់ហើយអ្នកទាំងពីររួមគំនិតកុហកខ្ញុំប
បានហើយអ្នកម៉ៃខ្ញុំទាំអ្នកម៉ៃយូហើយនិយាយរួមក្នុងរឿងក្តីមានខ្ញុំគឺស្អាតស្អំតែម៉ែប្រចាំជារឿងម៉ៃម៉ែកុំអស់មីខ្ញុំទំនាក់ទឹកស្អាតស្អំម៉េខ្ញុំថាវារល់ល្បិចទៅត្រូវមានចិត្តដូចគ្នាមានគំនិតស៊ីគ្នាអីការពិតគឺលួចតាក់តងគ្នាពួននៅដំណាក់ហាងលីងពីរបាយាមទុកថាខ្ញុំជាមនុស្សល្ងងហ៎អូននិយាយអីរឹតតែផ្ដាស់ហើយម្ចាស់ស្ត្រីខ្ញុំចាស់ហ៊ានស្បាត់ខ្ញុំចាស់នឹងបងអ៊ីងអត់មានធ្វើអំពើមិនកបបីទេឯងនិយាយស្មានខ្ញុំជឿហ៎ចោះទៀមលីងហ្វុងនេះដោះស្រាយយ៉ាងម៉េចបើឯងស្អាតស្អំនោះអញ្ចឹងកុំឲ្យគេចាញ់ដើមមកឯងរកស៊ីអីយ៉ាអាក្រក់មកពីម៉ែលើកលីងបង្ករឿងធំដល់ថ្នាក់នេះចាំមិនហ្នឹងហាត់ឲ្យក៏ម្នាក់ខ្លាចគាត់ម្ល៉េះពេលនេះយើងគឺស្អាតស្អំអត់មានកំហុសទេហាត់ឲ្យក៏ត្រូវខ្លាចគាត់ពេលនេះខ្ញុំប្រើសមត្ថភាពខ្ញុំជាក្មួយមីងខ្ញុំប្រកាសប្រាប់ម៉ែម៉ែជួយបង្កើតកេរ្តិ៍ឈ្មោះមីងខ្ញុំទៀតជួយធ្វើបាបមីងខ្ញុំទៀតបើមិនអញ្ចឹងខ្ញុំមិនគួរសមចំពោះម៉ែកុំស្មានតែខ្លួនឯងជាម្ចាស់ស្ត្រីធ្វើអីតាមអំពើចិត្តនោះនគរមានច្បាប់មួនចំពោះដែកឯងនិយាយច្បាប់ជាមួយខ្ញុំមែនខ្ញុំចូលចិត្តជិះជាន់គេមែនទីនេះជាកន្លែងខ្ញុំខ្ញុំចង់ធ្វើស្អីក៏បានឯគ្មានសិទ្ធិទេបើខ្ញុំចង់នោះខ្ញុំដឹកទៀមនេះចោលក៏បានដែរម៉ែហ៊ានឯងស្មានតែខ្ញុំមិនហ៊ានទេបើម៉ែហ៊ានដឹកខ្ញុំនឹងចាប់ម៉ែទៅប្តឹងឯងសាកប្តឹងទៅចាំមើលឯងប្តឹងខ្ញុំបានទេហា